สวัสดีครับสวัสดีค่ะពួកយើងក៏ជានិស្សិតផ្នែកភាសាថៃពួកយើងមកចែករំលែករឿងរ៉ាវមួយចំនួនតែចង់នឹងនិបាតភាសាថៃយើងរៀននៅនិបាតភាសាថៃប្រកាសណាស់និបាតភាសាថៃស្ថិតនៅវិជាស្ថានភាសាបរទេសសាកលវិទ្យាល័យភូមិមេភ្នំពេញទីនេះបើថ្នាក់បរញ្ញាបត្រភាសាថៃដំបូងគេបងអស់នៅកម្ពុជាតាំងពីឆ្នាំ2014 អរយើងរៀននៅនេប៉តមភាសាថៃប្រកបណាស់ការសិក្សាគឺក្នុងរយៈពេល4ឆ្នាំដោយឆ្នាំទី1គឺយើងសិក្សាផ្ដោតទៅលើមូលដ្ឋានគ្រឹះនៃភាសាថៃការអានការនិយាយការសរសេរនិងការស្ដាប់ចំណែកឯឆ្នាំទី2និងឆ្នាំទី3វិញផងដែរគឺយើងសិក្សាទៅលើទំនាក់ទំនងនៅពិធីការវប្បធម៌អសរសិលនិងការអានវិធិជាតិជាដើមហើយនៅឆ្នាំទី4ប្រកបណាស់យើងរៀនភាសាថៃសម្រាប់ประกอบអាជីពដូចជាការបង្រៀនការបបរាឯកសារការបបរាទំងាត់ទេសចរណ៍អ្នកប្រទេស ចំពោះដឹកស្ថានដឹកហើយតាមតម្រូវការផ្ដល់ការសិក្សាផ្ទាល់ផងពួកយើងរៀននៅនាយកបំងភាសាថៃប្រកាសណាស់នាយកបំងមានដំណាក់រៀនម៉ាស៊ីនត្រជាក់ដល់នៅផាសុខភាពសម្ភារៈបាពិខិតដំណើរ Digital នៃចំនួនដល់ការសិក្សារបស់យើងជាច្រើននិងដល់នៅ Internet Wi-Fi ការនេះក៏មានបណ្ណាល័យផ្ដល់ខ្លួនសម្រាប់ស្រ័យសិក្សាផងដែរពួកយើងរៀននៅនាយកបំងភាសាថៃប្រកាសណាស់នាយកបំងបាទទួលការវិទ្យាច្រើនឲ្យនិស្សិតដូចជាគណៈវិទ្យាទទួលស្គាល់ប្អូនគណៈវិទ្យារំលឹកគុណគ្រូកាវិសិដ្ឋនភូ តាមវិធីបណ្ដៃប្រទីបនៅមានការបោះចំនួនវិសាសានៅមកពិធឆានដើម្បីការផ្លាស់ប្ដូរការសិក្សានៅប្រទេសថៃពួកយើងរៀននៅនតបតមកភាសាថៃប្រកាសថានៅពេលដែលបញ្ចប់ការសិក្សាយើងអាចដាក់ពាក្យធ្វើការបានទាំងក្នុងស្ថាប័នរដ្ឋនិងឯកជនដូចជាក្រសួងស្ថានទូតអ្នកបរែនៅមន្ទីរពេទ្យហើយក្រុមហ៊ុនទាំងក្នុងនិងក្រៅប្រទេសមករៀននៅទីតាម